បងប្អូនហើយធ្លាក់ថ្លើមក្តុបត្មងនៅពេលដែលមកដល់ភ្លាមហើយឃើញក្រូចថ្លុងក្រៀមស្វិតនិងជ្រុះស្លឹកពេញដីដោយខ្ញុំបាក់ខានមកទីនេះតែ2-3អាទិត្យប៉ុណ្ណឹងបងប្អូនហ្នឹងហើយមើលដើមទឹកដោះគោហើយនឹងដើមឈើផ្សេងទៀតចាប់ផ្ដើមក្រៀមស្លឹកជាផ្ដើដោយសារតែភាពរាំងស្ងួតនៃរដូវប្រាំងនេះវាពិតជាគួរឲ្យសោកស្ដាយមែនតើបើសិនជាដើមឈើដែលយើងខំដាំអស់រយៈពេល 4-5 ឆ្នាំហើយវាងាប់ដោយសារតែការមិនបានស្រោចទឹកបងប្អូនហ្នឹងហើយដើមឈើវាពិតជាមានអត្ថប្រយោជន៍ច្រើនមែនតើដល់មនុស្សនិងសត្វហើយវាជាជំរកដ៏សុខសាន្តរបស់សពសត្វទាំងអស់បងប្អូនអើយហើយនេះសុទ្ធតែជាសបុកចាបដែលវាមកធ្វើលំនៅនៅលើដើមឈើតែពេលនេះវាក្រៀមស្វិតខ្លាំងមែនតើខ្ញុំគិតថាខ្ញុំអាចជួយសង្គ្រោះវាបាននៅពេលនេះតែបើទុកតែ2-3ថ្ងៃទៀតវាយឺតពេលហើយការជួយសង្គ្រោះវាគ្មានអីក្រៅពីការកាប់ដីធ្វើឲ្យកលុកដើម្បីឲ្យវាដក់ទឹកបើសិនជាដីនឹងវារឹងខ្លាំងណាពិបាកជីកឬក៏កាប់នឹងយើងគ្រាន់តែយកទៅយូរទឹកបើកទឹករុកទៅក្នុងដីឲ្យច្រើនកន្លែងទៅជុំវិញដើមនឹងទៅនោះដីនឹងជ្រៃហើយយើងអាចជីកបានហើយធ្វើដូចនេះសង្ឃឹមថាព្រឹកឡើងវានឹងស្រស់ឡើងវិញហ្នឹងហើយនៅទីនេះខ្ញុំបានជីកស្រះទឹកនិងធ្វើអាងស៊ីម៉ង់ដើម្បីស្តុកទឹកព្រមទាំងតបណ្ដាញទៅយូរទឹកសម្រាប់ស្រោចយ៉ាងស្រួលតែពេលខ្លះមានអារម្មណ៍ដូចជាខកចិត្តខ្លះដែរហ្នឹងហើយណាមិនថានៅទីក្រុងឬជនបទនោះទេដើមឈើពិតជាមានសារៈប្រយោជន៍ខ្លាំងណាស់វាជួយឲ្យអារម្មណ៍របស់យើងនឹងស្រស់ស្រាយដោយសារតែភាពខៀវស្ងាត់នៃស្លឹករបស់វាណាបងប្អូនយើងខ្លះនៅតាមជនបទមិនបាននឹកដល់ការដាំដើមឈើទេហើយគិតថារវល់ណាស់មិនមានពេលដាំទេហើយគិតថាពេលវេលាវាមានបើសិនជាយើងចង់ដាំហ្នឹងហើយមិនជាពីការពិបាកអីនោះទេប៉ុន្តែសំខាន់បំផុតគឺប្រភពទឹកណាយើងត្រូវមានស្រះទឹកអីចឹងទៅណាហើយអ្នកខ្លះទៅគាត់មានស្រះហើយគាត់លុបវាវិញអញ្ចឹងគួរឲ្យសោកស្ដាយដែរព្រោះទឹកជាប្រភពមួយយ៉ាងសំខាន់ដែលមិនអាចអត់បានទេគ្រប់ទាំងមនុស្សនិងសត្វរុក្ខជាតិហើយបើគ្មានទឹកនោះយើងពិបាកនឹងរស់ហើយបងប្អូនអើយហ្នឹងហើយអរគុណ